អបនយោបាយរដ្ឋមន្ត្រីប្រចាំការវងសីវិសុទ្ធបើកវគ្គបណ្ដុះបណ្ដាលស្ដីពីទស្សនវិជ្ជានយោបាយរដ្ឋបាលច្បាប់នាថ្ងៃច័ន្ទ12កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី22ខែមេសាឆ្នាំ2024ឯកឧត្តមវងសីវិសុទ្ធអបនយោបាយរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាអ្នកច្បាប់បានអញ្ជើញចូលរួមជាអធិបតីភាពក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីទស្សនវិជ្ជានយោបាយរដ្ឋបាលច្បាប់ដែលរៀបចំដោយក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្ដីការគណៈរដ្ឋមន្ត្រីនិងធ្វើបទឧទ្ទេសនាមដោយឯកឧត្តមបណ្ឌិតសាយបូរីទីប្រឹក្សារដ្ឋាភិបាលនិងទីប្រឹក្សាក្រុមប្រឹក្សាអ្នកច្បាប់ជូនដល់តំណាងក្រសួងស្ថាប័នថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃអង្គភាពចំណុះទីស្ដីការគណៈរដ្ឋមន្ត្រីទាំងអស់ថ្នាក់ដឹកនាំទីប្រឹក្សាសមាជិកបំរុងជំនួយការនៅមន្ត្រីរាជការនៃក្រមប្រឹក្សាអ្នកច្បាប់និងក្រមប្រឹក្សាសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ព្រមទាំងសមាជិកសហភាពសហព័ន្ធយុវជនកម្ពុជាវិស័យទីស្តីការគណៈរដ្ឋមន្ត្រីនិស្សិតមកពីសាកលវិទ្យាល័យនានាសរុបប្រមាណជាង400នាក់ឯកឧត្តមវងសីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានមានប្រសាសន៍ថាថ្ងៃនេះក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីបានរៀបចំវគ្គបណ្ដុះបណ្ដាលថ្មីមួយទៀតក្រោមប្រធានបទទស្សនវិជ្ជានយោបាយរដ្ឋបាលច្បាប់វគ្គបណ្ដុះបណ្ដាលនេះគឺជាលើកទី4ដែលក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីបានរៀបចំបន្ទាប់ពីមានការបង្កើតរាជរដ្ឋាភិបាលអាណត្តិទី7ដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីជាប្រមុខក្នុងគោលដៅដើម្បីកសាងនិងពង្រឹងសមត្ថភាពធនធានមនុស្សក្នុងក្របខ័ណ្ឌទីស្តីការគណៈរដ្ឋមន្ត្រីទាំងមូលនិងមន្ត្រីមកពីក្រសួងស្ថាប័ននានាឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការបានចាត់ទុកប្រធានបទស្ដីពីទស្សនវិជ្ជានយោបាយរដ្ឋបាលច្បាប់ពិតជាមានសារៈសំខាន់និងឆ្លើយតបទៅនឹងទួលនីតិនិងភារកិច្ចរបស់ទីស្ដីការគណៈរដ្ឋមន្ត្រីដែលជាសេនាធិការជួនរដ្ឋាភិបាលសម្រាប់សម្របសម្រួលការងារប្រចាំថ្ងៃរបស់គណៈរដ្ឋមន្ត្រីទាំងមូលក៏ដូចជាសម្រាប់នាយករដ្ឋមន្ត្រីជាពិសេសលើការងារពិនិត្យនិងការសម្រួលគោលនយោបាយនិងផែនការយុទ្ធសាស្ត្រជាតិក្នុងវិស័យរដ្ឋបាលនិងច្បាប់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវងសីវិសុទ្ធបានបង្ហាញនៅក្តីសោមនស្សរីករាយដែលបានឃើញការចាប់ផ្ដើមរៀបចំឲ្យមានវគ្គបណ្ដុះបណ្ដាលជូនដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃទីស្ដីការគណៈរដ្ឋមន្ត្រីក៏ដូចតាមបណ្ដាក្រសួងស្ថាប័ននានាព្រមទាំងនិស្សិតតាមសាកលវិទ្យាល័យផងដែរដែលជាគំនិតព្រួយផ្ដើមរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការផ្ទាល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការនឹងបន្តលើកទឹកចិត្តនិងជំរុញឲ្យមានការរៀបចំវគ្គបណ្ដុះបណ្ដាលលើប្រធានបទសំខាន់បន្ថែមទៀតធ្វើយ៉ាងណាឲ្យការបំពេញការងាររបស់ថ្នាក់ដឹកនាំនិងមន្ត្រីប្រកបដោយប្រសិទ្ធភាពសក្ដិភាពនិងមានផលិតភាពការងារខ្ពស់ដើម្បីឆ្លើយតបនឹងសំណុំពរនិងតម្រូវការចាំបាច់របស់អង្គភាពឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការបានបន្តថាការបណ្ដុះបណ្ដាលនេះមិនត្រឹមតែសម្រាប់មន្ត្រីក្នុងក្របខ័ណ្ឌទីស្តីការគណៈរដ្ឋមន្ត្រីតែមួយមុខនោះទេប៉ុន្តែក្នុងនាមជាសេនាធិការរបស់រាជរដ្ឋាភិបាលត្រូវពង្រឹងនិងចែករំលែកការបណ្ដុះបណ្ដាលនេះដល់ថ្នាក់ដឹកនាំនិងមន្ត្រីនៃក្រសួងស្ថាប័នទាំងអស់របស់រាជរដ្ឋាភិបាលនិងសិស្សនិស្សិតផងដែរតាមរយៈការរៀបចំផែនការបណ្ដុះបណ្ដាលប្រចាំឆ្នាំច្បាស់លាស់ទាំងការបណ្ដុះបណ្ដាលក្នុងប្រទេសនិងបញ្ជូនមន្ត្រីទៅធ្វើទស្សនកិច្ចសិក្សានៅក្រៅប្រទេសដើម្បីពង្រឹងសមត្ថភាពនិងចំណេះដឹងឲ្យកាន់តែទូលំទូលាយសម្ដៅបង្កើនផលិតភាពការងារឲ្យកាន់តែប្រសើរជាងមុនឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមបណ្ឌិតសាយបូរីទីប្រឹក្សារាជរដ្ឋាភិបាលនិងទីប្រឹក្សាក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រី
ដែលជាវាគ្មិនកិត្តិយសដ៏មានសក្តានុពលនិងពោពេញដោយសមត្ថភាពនិងបទពិសោធន៍ដែលបានលះបង់ពេលវេលាដ៏មានតម្លៃស្ម័គ្រចិត្តចែករំលែកចំណេះដឹងនិងបទពិសោធន៍ដល់វគ្គបណ្ដុះបណ្ដាលនេះ។